សួស្តីអ្នកមើលទាំងអស់គ្នានេះគឺជាវីដេអូសប្បាយៗនៃការស្ទូចត្រីនៅជើងទី2និងជើងទី1នៅនៅក្នុងកោះដែលយើងបានទៅនេះគឺអឺកោះត្រេះហើយនិងកោះឫស្សីបងប្អូនគឺខែនេះគឺជាខែដែលសម្បូរត្រីមែនតើបងប្អូននេះគឺលទ្ធផលទទួលបានបដាបដាគឺមានត្រីតកែមានត្រីអីអញ្ចឹងទៅហើយ មានអ្នកស្ទូចបាននិងស្ទូចមិនបានអញ្ចឹងណាបងប្អូនប៉ុន្តែខែនេះគឺជាខែដែលត្រូវលេងហើយបងប្អូនអាចទៅលេងបានបន្ទាប់ពីប៉ុន្តែមុននឹងទៅអ្វីដែលយើងគួរតែគិតគឺឆែកមើលអាកាសធាតុផងបងប្អូនតើតើមានភ្លៀងឬក៏អត់អានេះគឺជាលទ្ធផលហើយដែលមួយខ្សែអាចចូលមួយឬក៏ពីរណាទៅតាមជាក់ស្ដែងបងប្អូនអានេះគឺត្រីដែលដែលគ្នានៅលើទូកទទួលបាន ម្នាក់ម្នាក់ពេលបានហ្នឹងគឺទឹកមុខសបាយរីករាយសបាយរីករាយអូនេះឃើញស្រាវឡើងហើយចាប់ផ្ដើមស្រាវខ្សែឡើងនេះគឺត្រីកបខ្នោមានត្រីកបខ្នោមានត្រីតកែមានត្រីអីអញ្ចឹងណាបងប្អូនហើយនេះគឺខ្ញុំបានពេលដែលទទួលបានត្រីគឺសបាយរីករាយមែនតើបងប្អូនឃើញឃើញគឺពីក្រោយគឺ background គឺជាកោះស្អាតស្អាតមែនតើអឺពេលដែលទៅហ្នឹងគឺមានភ្លៀងតិចតួចវាថាអត់សោះទេណាគ្រាន់ថារលកគឺតិចទេបងប្អូនអាចអឺគិតគូរបានចាប់ពីខែ11ហ្នឹងទៅគឺសុទ្ធតែពេញហើយ ពេញតលេងណាបងប្អូនណាប៉ុន្តែមុនហ្នឹងទៅអឺ recommend គឺត្រូវតែពិនិត្យមើលអាកាសធាតុបងបងប្អូនខ្លាចគីឡូមានខ្យល់មានអីខ្លាំងណាប៉ុន្តែវាមិនជាបញ្ហាដោយសារតែតកងទូកអីហ្នឹងគឺគាត់សោះជំនាញមើលភ្មេកហើយគាត់ដឹងថាពេលណាមេឃខ្យល់ពេលណាមេឃមិនខ្យល់ពេលណាភ្លៀងដែលយើងអាចនៅបានពេលណាភ្លៀងដែលយើងអាចអឺអឺត្រឡប់ទៅច្រាំងវិញអញ្ចឹងណាអញ្ចឹងគាត់ថាគាត់បាច់បារម្ភទេហើយណាមួយក៏យើងអត់ទៅឆ្ងាយពីច្រាំងដែរបងប្អូនដោយសារតែកោះត្រេះហើយហ្នឹងកោះអីហ្នឹងគឺមើលពីឆ្នេរអូត្រេះមកគឺមើលឃើញច្បាស់ចាស់ហ្នឹងបងប្អូនគឺ ច្បាស់មែនតើណាគឺវាអត់បញ្ហាទេជាក់ស្ដែងគឺពេលដែលមើលនៅក្នុងវីដេអូនេះបងប្អូនឃើញមានភ្លៀងមានអីអញ្ចឹងណាប៉ុន្តែភ្លៀងនៅនៅខាងច្រាំងទេបងប្អូនភ្លៀងនៅខាងលើដីនៅលើដីទៅតែនៅកោះចិត្តកោះគឺអត់មានភ្លៀងទេហើយយើងអាចស្ទូចបានធម្មតាអាលោកគឺរៀងជាងមុនបន្តិចប៉ុន្តែមកសន្ទុះក្រោយមកក៏រៀងមានអ៊ីហូមានអីចុះចឹងទៅបងមើលឃើញទិដ្ឋភាពគឺស្អាតមែនទែន ហើយត្រីក៏ចាប់ផ្ដើមស៊ីតាមនឹងដែរបងប្អូនត្រីចាប់ផ្ដើមស៊ីដោយសារមេឃរាំងនេះបានមកទៀតហើយគឺត្រីគេទេអឺមានត្រីចម្រុះបងប្អូនក្នុងមានត្រីចម្រុះដែលចូលអញ្ចឹងណាមានកបខ្នោមានត្រីស្អីស្អីចឹងទៅដោយសារយើងអត់ស្គាល់ដែរថាត្រីសមុទ្រគឺមានប្រភេទច្រើនប្រភេទដែលយើងនេះនេះផលិតផលមួយទៀតហើយគ្នាទៅហ្នឹងគឺទៅមានសាច់ត្រីច្រើនបងប្អូនដោយសារក៏ចង់ទៅខែ relax អញ្ចឹងណាបងប្អូនហើយនេះគឺជា smart ទទួលបានទៀតហើយ អានេះគឺត្រីតកែធំនោះបងប្អូនត្រីនេះមួយចិត្ត1គីឡូហើយមួយឃើញនៅក្នុងវីដេអូតូចនេះក៏ប៉ុន្តែនៅក្រៅគឺធំត្រីនេះគឺធំមែនទែនហើយយើងក៏បន្តស្ទូចបដាបដាទៀតលំមទៅដល់ល្ងាចបានត្រឡប់ទៅវិញគឺឡាត់យើងទៅពីម៉ោង2ទៅដល់ម៉ោង4ជាងម៉ោងជិត5បានបងបងទៅកងទូគាត់ថាគាត់សុំទៅវិញហើយដោយសារតែល្ងាចហើយ